ឆ្នាំ2006នឹងជាពិសេសការចូលរួមពីមន្ត្រីប៉ុនតាសាខាប៉ុនតាខេត្តពោធិ៍សាត់ក៏ដូចជាមន្ត្រីប៉ុនតានៃអគ្គនាយកដ្ឋានប៉ុនតាចុះពុនរបស់សាខាប៉ុនតាខេត្តពោធិ៍សាត់ដែលបានចំណាយពេលនៅលើអាជីអ្នកចុះពុនរបស់សាខាប៉ុនតាខេត្តពោធិ៍សាត់ផងដែរសម្រាប់អ្នកចុះពុននឹងមន្ត្រីប៉ុនតាខេត្តគោលរូបព្រៃជាតិនៃព្រះរាជាណាចក្រកម្ពុជាទី3រដ្ឋអគ្នារយៈពេល15នាទី ដែលកិច្ចការរបស់ខ្ញុំគឺមានចិត្តធម៌សមត្ថភាពទទួលខុសត្រូវនិងគោរពសិទ្ធិអនុរាជស្រីនៅវិទ្យាសាស្ត្រស្នាមនេះទៅវិញទៅមកទីចំសពផ្សាយដែរទីកិច្ចការដែលយើងត្រូវមកបើកសិក្ខាសាលាថ្ងៃនេះគឺតាមខាងទីការចំនួនរបស់វិទ្យាសាស្ត្របានចុះពុនទី1ការទីទីរបស់ទៅស្វែងការដែលមិនបញ្ចូលហើយមន្ត្រីខ្ញុំមិនធ្វើបទបង្ហាញអនុរាជស្រីបានងាយធ្វើការជាមួយនឹងគ្នាទី1កិច្ចអនុអានសន្តិការបើកម្មវិធីសិក្ខាសាលា ដំណាងប្រពូរបស់ក្រសួងសេដ្ឋកិច្ចរដ្ឋធម្មនុញ្ញមន្ត្រីពលរដ្ឋអន្តរជាតិទីក្រុងទីណានិងជុតសាស្ត្រជាក្រុមជំនុំរយៈពេលមួយឆ្នាំក្នុងស្របតាមគោលនយោបាយគម្រោងស៊ីជំរុំរបស់ទីក្រុងកម្ពុជានេះខ្ញុំសូមថ្លែងអរគុណនិងមានតំណាងសាលានេះប្រព្រឹត្តទៅដោយលទ្ធផលជាផ្លូវការសាធារណៈ ខ្ញុំសូមស្វាគមន៍ទាំងកម្មមួយបង្ហាញយ៉ាងឃើញពីការវិលតម្លៃរបស់ប្រជាពលរដ្ឋគ្រប់រូបហើយចំនួនពីគុណគឺរួមចំណែកក្នុងការពីលើការការពីព្រំដែនជាដើមណាស់ដែលកំពុងតែត្រូវបានអនុវត្តយ៉ាងសកម្មចាប់ពីដំណាក់កាលជាប្រកកម្មស្តង់ដារអន្តរជាតិតាមការដំណាក់កាលដើម្បីបន្តជំរុញការអនុវត្តរួមបញ្ចាក់ទៅក្នុងយុទ្ធសាស្ត្រទៀងពោលប្រមួយចំនួនរយៈពេល ឆ្នាំ2018នេះរដ្ឋបាលបានបន្តមានគោលនយោបាយក្នុងការដំឡើងអំណាចពលរដ្ឋមានតែលើកលែងតែអកប្រសិទ្ធលើតម្រិះមួយចំនួនតែគួរឲ្យប៉ះពាល់ដល់សិទ្ធិរបស់ប្រជាជនមានតែយន្តពាក់ព័ន្ធហើយការផ្ដល់ព័ត៌មានអាចល្មើសនឹងបទបញ្ញត្តិស្តីពីការសម្ងាត់របស់អ្នកទទួលសារទូពុនសង្ស័យពីការលួចបន្លំនិងការផ្ដល់ព័ត៌មានអាចបំផ្លាញការស៊ើបអង្កេតដល់រដ្ឋបាលសារទូពុន ដែលអនុវត្តប្រមាណត្រឹមត្រូវឬប្រឆាំងពីច្បាប់របស់រដ្ឋបាលសាធារណៈនិងជាប់ពន្ធនឹងមាននឹងឈានដល់ចំណុចបួនបន្តទៀតខាងក្រោមមានប្រធានសាខាភូមិឯកឧត្តមនិងលោកប្រធានទៅទីនេះណៃឬក៏ចំណុចត្រូវទទួលខុសត្រូវនៃអគ្គនាយកដ្ឋានពន្ធដារសាធារណជនត្រូវដល់កំណត់និងត្រូវបង់រយៈពេល30ថ្ងៃក្រោយពីការទទួលឥទ្ធិពលនឹងវាបំពេញ